ទូចសនិចសម្ដែងការអរគុណពេលឃើញល្អហួសយកសម្លៀកបំពាក់របស់ខ្លួនធ្វើជាគំរូអតីតតារាចម្រៀងដ៏ល្បីល្បាញនាងទូចសនិចបានបង្ហាញភាពសប្បាយរីករាយនិងមានមោទនភាពយ៉ាងខ្លាំងក្នុងពេលដែលនាងបានឃើញយុវតីវ័យក្មេងល្អហួសបាននាំការច្រៀងសម្ដែងនិងការស្លៀកពាក់សម្លៀកបំពាក់របស់នាងធ្វើជាគំរូក្នុងការសម្ដែងចម្រៀងមួយបទការលើកឡើងពីតារាចម្រៀងនាងទូចសនិចនាពេលនេះបានធ្វើឡើងបន្ទាប់ពីរូបនាងបានឃើញរូបភាពវីដេអូនៃការសម្ដែងចម្រៀងរបស់ល្អហួសនិងតារាប្រុសស្រីពីរដងទៀតគឺតារាសម្ដែងផេនខេតនិងលោកឌីវីតនិងចម្រៀងមួយបទដែលមានចំណងជើងថាស្រឡាញ់មួយណាហើយត្រូវបានបង្ហោះនៅលើបណ្ដាញសង្គមតាមរយៈបទចម្រៀងខាងលើនេះយុវតីល្អហួសបានយកម៉ូដសម្លៀកបំពាក់តាមនាងទូចសនិចហើយផេនខេកយកម៉ូដសម្លៀកបំពាក់តាមអ្នកនាងខាត់សុខឹមក្នុងពេលដែលតារាជើងចាស់ទាំងពីរធ្លាប់ច្រៀងសម្ដែងបទនេះដូចគ្នាកាលពីអតីតកាលបន្ទាប់ពីឃើញសកម្មភាពអ្នកទាំងពីរខាងលើនេះនាងទូចសនិចក៏បានភ្ជាប់ជាមួយនឹងរូបថតមួយសន្លឹកជាមួយអ្នកនាងខាត់សុខឹមជាមួយនឹងរូបភាពថ្មីរបស់ល្អហួសនិងផេនខេកដោយអមជាមួយនឹងសម្ដែងបង្ហោះនៅលើបណ្ដាញសង្គមថាសម្លេងច្រៀងនិងការសម្ដែងរបស់ប្អូនប្អូននិងក្មួយស្រីល្អហួសក្នុងបទចម្រៀងស្រឡាញ់មួយណាពិតជាមានទេពកោសល្យល្អណាស់រីឯការតុបតែងខ្លួនសម្លៀកបំពាក់វិញគឺស្អាតសមសួនណាស់ឃើញហើយធ្វើឲ្យនាងគិតថាបងកំពុងតែសម្ដែងនៅក្នុងបទនោះអញ្ចឹងព្រោះកាយវិការសម្ដែងរបស់ប្អូនប្អូននិងក្មួយស្រីពិតជាដូចបងបងពេលសម្ដែងបទនោះណាស់ហើយនាងខ្ញុំក៏អរគុណនិងពិតជាមានមោទនភាពជាខ្លាំងដោយការច្រៀងក្នុងការសម្ដែងការស្លៀកសម្លៀកបំពាក់របស់នាងខ្ញុំបានធ្វើឲ្យប្អូនប្អូននិងក្មួយក្មួយចំនួនក្រោយយកធ្វើជាគំរូស្រឡាញ់និងនឹករលឹកដល់បងប្អូនទាំងអស់គ្នាយ៉ាងណាក្រោយឃើញការបង្ហោះខាងលើនាងទូចសនិចពេលនេះល្អហួសក៏បានចែកចាយនៅខ្លឹមសារដែលតារាចម្រៀងរូបនេះសរសេរបង្ហោះដោយភ្ជាប់ជាមួយនឹងសំណេរខ្លីថា idol ក្នុងដួងចិត្តរបស់ក្មួយជាការកត់សម្គាល់បើទោះជាកំពុងរស់នៅនៅក្រៅប្រទេសនិងដោយភាពពិការក៏ដោយប៉ុន្តែជារឿយៗអតីតតារាចម្រៀងនាងទូចសនិចតែងតែបង្ហោះសារតាមបណ្ដាញសង្គមសម្ដែងក្តីនឹករលឹកមកកាន់ទស្សនិកជនខ្មែរជាបន្តបន្ទាប់ក្រៅពីការសម្ដែងក្តីនឹករលឹកនោះអតីតតារាចម្រៀងរូបនេះក៏បានជ្រើសរើសយករូបភាពសកម្មភាពនៃការសម្ដែងចម្រៀងចាស់ៗរបស់ខ្លួនមកបង្ហាញឲ្យទស្សនិកជនមហាជនជាពិសេសបណ្ដាញអ្នកលេងសង្គម Facebook បានឃើញដើម្បីជាការនឹករលឹកនិងការចងចាំមួយអនុស្សាវរីយ៍ល្អដែលនាងធ្លាប់បម្រើអារម្មណ៍ទស្សនិកជនខ្មែរតាមរយៈសិល្បៈចម្រៀង